ខ្ញុំមានកញ្ច្រែងបាទមានជាលហាជាលហើយនៅពីក្រោយនេះមានដំណាំបាទមាននងមានតឡាចមានសណ្តែកទៅបាទអញ្ចឹងតើខ្ញុំធ្វើអីបាទព្រោះសាក់ទាញមើលបាទថ្ងៃនេះខ្ញុំចង់ប្រាប់បងប្អូនថាខ្ញុំនឹងដើរបេះបន្លែនេះទៅជួបគ្រួសារពីរគ្រួសារបងប្អូនហើយគ្រួសារនោះខ្ញុំជិះម៉ូតូតាមផ្លូវឃើញហើយបានចូលទេព្រោះជិះទៅកាត់សក់ទៅបានកាត់សក់មួយកន្លែងដល់ម៉ោងខ្ញុំមកផ្ទះទៅជិះទៅឃើញហើយគ្រួសារផ្ទះទូចទូចមែនទែនហើយខ្ញុំចង់ថ្ងៃនេះចង់ធ្វើវីដេអូបេះអឺដំណាំហើយយកទៅជូនគាត់ហើយកាត់សក់ឲ្យគាត់ដែរបងប្អូនបាទឥឡូវបេះសណ្តែកបាទបាទសណ្តែកគូហើយសណ្តែកនេះចុងដៃហ្នឹងបងប្អូនហើយចេះផ្លែបន្តបន្ទាប់គ្នាដោយសារយើងដាក់ជីអាចគោបាទដាក់ជីជំរះដាក់ជីនេះបាទហ្នឹងហើយសណ្តែកនេះគឺទើរមើលយូរបាទមិនឃើញដឹងថាវាប្លំប្លំនឹងដើមហើយប្លំប្លំនឹងស្លឹកវាទៀតអញ្ចឹងបានត្រូវការមើលយូរបងប្អូនអញ្ចឹងមិនដឹងគាត់ធ្វើម្ហូបអីទេតែសំខាន់អឺបេះឲ្យតែបានទៅគាត់ធ្វើម្ហូបអីចាំគឺទៀតបាទបាទពីគ្រួសារហើយមានបន្លាចមានសណ្តែកខ្ញុំគិតថាគាត់អាចធ្វើម្ហូបបាន3មុខទៀតបងប្អូនព្រោះ3 3ថា3ដំណាំ3ខុសៗគ្នា3ប្រភេទខ្ចីខ្ចីនេះគឺឆ្ងាញ់អញ្ចឹងបេះហើយបេះតឡាចហើយបងប្អូននេះតឡាចនេះទុកចាស់គឺនេះទុកចាស់ក៏ពិបាកដែរនេះតូចតូចនេះដោយសារនេះមានតូចមានធំមានទុំមានចាស់បាទមានដោយសារខ្ញុំដាំសណ្តែកនេះជាមួយនឹងទ្រើងតឡាចមាននងជាមួយដែរបងប្អូនអញ្ចឹងវាស្ដុកតែកុំឲ្យខាត់ទ្រើងបាទបងប្អូននៅរោងនោះមួយទៀតនេះឡាចបាទអាទ្រើងនេះគឺកណ្ដុរវាស៊ីបងប្អូនបាទគឺសត្វកណ្ដុរវាស៊ីបាទបញ្ហានងដែលដាំនេះមានបញ្ហាកណ្ដុរបាទអូខ្ចីល្អជួបកណ្ដុរវាស៊ីហើយនឹងអាសត្វពណ៌លឿងវាតិចនេះគឺភាគច្រើនចាស់ចាស់ទុំទុំដោយសារយើងមើលអត់ឃើញនេះបងប្អូននេះខាងកណ្ដុរស៊ីនេះឃើញអត់យប់មិញខ្ញុំមកមើលមឿនមឿនណានេះឃើញកណ្ដុរនេះស៊ីអស់បាទនេះគឺអុយខ្ចងស៊ីហើយនឹងអុយបោះឲ្យខ្ចងស៊ីហើយអុយមឿនស៊ីបាទនេះនេះបារម្ភខ្លាចតែកណ្ដុរស៊ីទេបងប្អូនអើយនេះបងប្អូនឃើញទេនេះនេះកុំឲ្យបារម្ភឲ្យកាត់នេះហើយនេះមានមើលក្បែរគ្នានេះវាស៊ីបាទជប់មិញវាស៊ីអានងជប់នេះប្រហែលជាសង្ស៊ីអានេះអញ្ចឹងបេះហើយបងប្អូនឃើញទេគឺគេស៊ីអស់អូនេះអានេះបងប្អូនអើយស្ដាយឡើងនេះអូនេះស៊ីបាត់ហើយនេះ អូវាគេអត់ទៅបានស៊ីជ្រៅបងប្អូននេះប្រហែលជាអាចធ្វើម្ហូបបាននេះនេះយើងកាត់ជានេះទៅហើយយើងអាចធ្វើម្ហូបបានចំណែកអានេះវិញបងប្អូននេះអានេះគឺដឹងថាធ្វើម្ហូបអត់បានទេនេះស៊ីឡើងអស់បាទនោះមួយទៀតនោះបណ្ណាណៃដឹងទុំដឹងមិនអីនោះដឹងមកហូបយ៉ាហូបកើតអត់ទេនេះអត់អីទេធ្វើម្ហូបបានអត់ទាន់ចាស់ទេបងប្អូនចឹងមានអាខូចផងអត់ខូចផងបេះហើយហើយទ្រើងនេះអឺយើងធ្វើដាំពីរមុខបងប្អូនមានដើម passion នេះ passion បាទ passion passion នេះដាំបាទហើយមានដូងទៀតតែទ្រើងនេះសម្រាប់ passion ហើយនងឡើងបងប្អូននេះដើរឈ្ងុយក្អូបមែនទេនងនេះគឺនងក្អូបបាទពូជនេះពូជក្អូបអញ្ចឹងទុកពូជរួចហើយណាអញ្ចឹងបងប្អូនចង់បានពូជនងក្អូបគឺខ្ញុំមានបាទតែมันមានលក់ទេគឺចែកឲ្យឲ្យបើដាំបានពូជបាទអញ្ចឹងក្របពូជមាននងក្អូបបាទហើយផ្លែធំមែនទេណានេះក៏ប៉ុន្តែទូចទូចនេះគឺផ្លែរាងចុងដៃតិចទេបាទការបេះដំបងមិញគឺធំធំវិញវែងបាទនងនេះហើយដើរយើងដើរក្បែរវាប្រហែលជា100ម៉ែត្រគឺក្អូបក្លិនក្អូបហ្មងនៅពេលដែលខ្យល់បក់ចំយើងពីនងហ្នឹងបាទអញ្ចឹងនេះតោះយកទៅដាក់នេះឥឡូវបានបានច្រើនហើយបងប្អូនអើយនេះ3គ្រួសារនេះគឺគាត់អាចធ្វើម្ហូបបានបាទនេះតោះយកអាស្អុយស្អុយឲ្យខ្ចង់ស៊ីបន្តិចមកនេះបងប្អូនខ្ចង់បាទនេះអូពាក់គ្នាអូនេះលឿងលឿងល្អនេះមើលសាច់វាលឿងពណ៌លឿងហ្មងនេះហៅថាខ្ចង់បឿបងប្អូនការទិញដំបងគឺ1គីឡូ100ដុល្លារហើយឥឡូវសល់តែទង10ដុល្លារឬក៏20000ជាង30000ហើយទេបាទនេះឥឡូវបេះចំណៃវាស៊ីគឺនងនេះឯងគឺលេខ1ហ្មងភាសាវាទន់ទន់ណានោះអូនមើលទៅនោះនោះចាប់ផ្ដើមមានពងហើយបាទឥឡូវយើងបេះនេះបងប្អូននេះបាទមាននងមានតឡាចហើយខ្ញុំនឹងច្រកថង់ផ្សេងផ្សេងគ្នាហើយនឹងរៀបចំចេញដំណើរទៅភូមិហើយដោយសារតាមផ្លូវនោះខ្ញុំឃើញថាភ្លៀងម្ដងមកខ្ញុំជិះគឺឃើញមានទឹកបាទមានទឹកតាមវាលស្រែហើយមានគេភ្ជួរស្រែហើយតាមផ្លូវខ្ញុំនឹងថតទេសភាពបងប្អូនឃើញអំពីការគេភ្ជួរស្រែឬក៏តាមទេសភាពតាមសក់ស្រែជនបទណាបងប្អូនអញ្ចឹងគេធ្វើអីហើយមានទេសភាពបែបណាតោះបងប្អូនទៅមួយគ្នាតោះ ប្អូនឥឡូវយើងធ្វើដំណើរជិតដល់កន្លែងត្រូវឲ្យជាបន្លែហើយហើយក៏ឥឡូវនេះក៏ឈប់កន្លែងនេះដើម្បីថតទេសភាពបងប្អូនបានមើលឃើញបាទគឺកន្លែងនេះគឺជាទេសភាពនៅពេលរដូវប្រាំងឈៀងចូលរដូវវស្សាបងប្អូនគឺមានទេសភាពបែបនេះហើយធ្លាក់ភ្លៀងយប់មិញភ្លៀងមកព្រឹកគឺឃើញទឹកដក់តាមស្រែអញ្ចឹងបន្តិចទៀតគឺបងប្អូនជាកសិករគាត់នឹងភ្ជួរកន្លែងនេះហើយចាប់ផ្ដើមព្រោះអញ្ចឹងណាបងប្អូនហើយនៅពេលដែលគាត់ព្រោះកន្លែងនេះហើយខែប្រសាឡើងបងប្អូននឹងឃើញអំពីទស្សនភាពខ្ញុំនឹងមកថតម្ដងទៀតនៅវីដេអូបន្ទាប់ទៀតបងប្អូននឹងឃើញហើយថាទីនេះនឹងពោពេញទៅដោយពូបៃតងស្រស់ស្អាតហើយមានស្រែហើយទេសភាពស្អាតមែនទែនបងប្អូននេះខាងលេងនេះគឺទិសខាងកើតហើយថតពេលព្រឹកនិងពេលល្ងាចគឺស្អាតប្រឡោះនេះគឺថតស្អាតមែនទែនបាទបងប្អូនតោះយើងទៅជាមួយគ្នាកុំឲ្យខាត់ពេលយូរហើយខាញ់ឡូគាត់អត់នៅផ្ទះផងព្រោះយើងទៅនេះគឺដំណើរផ្សងព្រេងថាខាញ់ឡូទៅដល់គាត់អត់នៅផ្ទះហើយបើគាត់នៅផ្ទះក៏ជូនគាត់ប៉ុន្តែបើសិនអត់នៅទាំងពីរគ្រួសារគឺយើងនឹងទៅរកគ្រួសារណាផ្សេងទៀតបងប្អូនតែគាត់គោលដៅរបស់យើងគឺផ្ដោតទៅលើពីរគ្រួសារដែលផ្ទះតូចៗហ្នឹងឯងបាទអរគុណបងប្អូនតោះទៅជាមួយគ្នា បាទបងប្អូនជម្រាបសួរបាទថ្ងៃនេះពីធ្វើដំណើរពីនោះមកនឹងឆ្ងាយដែរឥឡូវយើងបានមកដល់គោលដៅហើយបងប្អូនហើយក៏ជួបខ្ញុំរំពឹងថាអត់មានមនុស្សនៅរំពឹងថាជួបទាំងគ្រួសារទាំងអស់បងប្អូនខ្ញុំរំពឹងថានឹងជួបគ្រួសារទាំងមូលបាទតែមកដល់គឺជួបតែអូនម្នាក់ទេនៅទីនេះត្រូវទេបងបាទជួបតែម្នាក់ទេហើយគាត់រៀនថ្ងៃតាមខ្ញុំសួរពូចង់សួរអូនឈ្មោះអីដែរអាចប្រាប់ឈ្មោះអី សំណាង វ៉ាបងប្អូនមិននឹកស្មានទេបងប្អូនអើយឈ្មោះសំណាងបាទឈ្មោះចាប់ដៃមួយឈ្មោះសំណាងពូឈ្មោះសំណាងដែរបាទឥឡូវសំណាងអងសំណាងឌឺបាទសំណាងអងសំណាងឌឺឥឡូវសំណាងជួបសំណាងហើយជួបសំណាងបាទឥឡូវអូនឈ្មោះសំណាងវ៉ាវពិតជាអឺវាភ្ញាក់ផ្អើលមែនទែនបងប្អូនដែលជួបអ្នកឈ្មោះដូចគ្នាបាទកម្របាទអញ្ចឹងបងប្អូនសំណាងអាយុប៉ុន្មានដែរ 9 9ឆ្នាំហើយថ្នាក់ទីប៉ុន្មានអូន 4 ថ្នាក់ទី4បាទរៀននៅសាលាល្បើត្រូវអត់បាទហើយមានបងប្អូនប៉ុន្មានអ្នកសំណាង 2 ប្រុសគឺស្រីបងប្អូន ប្រុស អូបងប្អូនប្រុសហ៎ដាក់ជើងស្រួលមកហើយបងប្អូនសំណាងគាត់អត់ដែលសូវជួបមនុស្សច្រើនបងប្អូនហើយពូចង់សួរថានៅនេះមាន4នាក់តង់ម៉ាក់ប៉ាមែនទេកូន 5 អស់5នាក់5នាក់ណាទៀតយាយ ទី ណាទេ ប្អូនប្រុសមួយ អូបងប្អូនប្រុសមួយកូនមួយហើយបងប្អូនស្រីមួយទៀត ទី ហ៎ ប្រុស បងប្រុសអូបងប្រុសមួយទៀតតើបងប្រុសតណាចុះ ទៅរៀន អូទៅរៀនទាំងអស់បងប្អូនគឺនៅក្នុងនេះបន្ទុកគ្រួសារគឺទៅរៀនដែរហើយបងប្រុសថ្នាក់ទីប៉ុន្មានកូន ទី6 ទី1រៀននៅសាលាឯណោះ ទី ទីណៃ បើ ដាក់ដូចគ្នាអូចុះកូនជិះអីទៅជិះកង់ឬជិះម៉ូតូទៅ ជីកង់ អូចុះបងប្រុស ជីកង់ ជិះទៅជាមួយគ្នា បាទ អូអូហ្នឹងហើយលោកពូឃើញមកដល់ឃើញផ្ទះហើយក៏ឃើញនេះបងប្អូនអើយឃើញនេះអានេះខ្ញុំតាមខ្ញុំគិតគឺគាត់ធ្វើអំបោត្រូវទេម៉ាក់ប៉ាធ្វើអំបោហ៎ បាទ អូនេះនេះបងប្អូននេះអំបោះធ្វើអំបោះមែននេះនេះអូទំនេរគាត់ធ្វើអំបោះបងនេះអំបោះអំបោះនេះធ្វើពីធាងថ្នោតត្រូវហើយ សក់ទាំងថ្នោតណាអ្នកទៅសក់ប៉ាម៉ាក់អូមានដងមានបោះបាទបោចវើយាវមានវើមានអីនេះអំបោះនេះធ្វើខ្លួនឯងដែរកូន ទី អានេះទិញគេប៉ុន្តែអាអំបោះវែងនោះគឺអានេះធ្វើខ្លួនឯងយកទៅលក់ទៅមួយបានប៉ុន្មានកូន មួយពឿន អូមួយបាន1000ហើយគេលក់នៅផ្សារមួយ2000ទៅ3000ហើយហ្នឹងបងប្អូនអត់ដឹងទេបាទប៉ុន្តែពេលនេះទៅមួយ1000បាទហើយពេលគេងទៅគេងកន្លែងនេះជុំគ្នាទៅគេងនៅណាអូប្រទេសនៅនោះអាចជប់គ្នានេះ បាទ អូចុះនេះណាគេយ៉ាងនេះ នេះពេលភ្លៀងឡើងទី អូពេលភ្លៀងអត់អីទេមែនអត់ទៅទឹកទេអានោះភ្លៀងឡើងលិចមែនអត់ បាទ អូយប់មិញដេកនៅនេះ បាទ អូនេះហើយអឺអញ្ចឹងអឺម៉ាក់ប៉ាធ្វើអីអូនធ្វើស្រែមែនទេ បាទ OK ធ្វើស្រែហើយអឺធ្វើពេលក្រៅពីធ្វើស្រែគឺធ្វើអំបោះលក់តើអត់អូអូមានតែធ្វើការឯណាទៀតអត់ មាន ទៅធ្វើឯណា ឲ្យធ្វើការតាមទៅសក់ អូធ្វើសន្តិសុខបាទធ្វើសន្តិសុខនៅណាកូន សៀមរាប អូតែថ្ងៃនេះអត់បានទៅធ្វើទេ ទៅទៅពេលយប់ អូអូពេលយប់គឺគាត់ទៅធ្វើសន្តិសុខបាទពេលថ្ងៃគឺអាចនៅផ្ទះធ្វើស្រែបាទបងប្អូនហើយចុះម៉ែធ្វើអីកូន ធ្វើអំបោ ធ្វើអំបោសបាទធ្វើអំបោសនៅផ្ទះហើយស្រែដែលថាធ្វើនឹងនៅឆ្ងាយពីនេះទេ មាន ឆ្ងាយអឺពូទូនំឲ្យ3មានបងប្អូន3នាក់ទូឲ្យខ្ញុំញ៉ាំណាហើយតោះអឺពូនឹងយកជាបន្លែបន្លែមកជូនអឺប្អូនហើយម៉ែពេលម៉ែមកដល់ប៉ាមកដល់យកបន្លែនឹងញ៉ាំថាពូគាត់ឃើញជីកឃើញទៅពូមកលេងមកលេងទៅក៏ទុកបន្លែឲ្យធ្វើម្ហូបណាចាំយកបន្លែចេះធ្វើម្ហូបដែរកូនអត់ចេះធ្វើអ្នកណាធ្វើម្ហូបយូរទូទៅ ម្ដាយ អូម្ដាយធ្វើម្ហូបតោះអឺទៅក្រមមួយពូហើយពូយកបន្លែមកអោយណាពូបេះបន្លែមកមានអឺនងមានតឡាចមានសណ្តែកអញ្ចឹងអាចធ្វើបានច្រើនថ្ងៃនេះឃើញទេឃើញទេខ្លួននេះហើយអានេះអាចទុកបានធ្វើម្ហូបបានច្រើននេះมันឆាចេះចេះជួយចិត្តអាបន្លែមួយណាជួយចិត្តនងជួយចិត្តញ៉ាំផ្លែនងណាចុះតឡាចចិត្តឡំជូរអត់ សណ្តែកឆាមែនទេតោះយកទៅនោះយកទៅលើក្រេនោះណាបើកលេថងមកនោះប៉ា ទៅទៅបាទៅជិះពូនេះ អូទៅគេបែបពូអូនេះបងប្អូនអូយអញ្ចឹងទុកនៅនេះហ៎អូនអើយនេះកន្លែងនៅថាកន្លែងនេះគឺពេលអឺពេលដែលអត់ភ្លៀងពេលអត់ភ្លៀងមកយើងដេកនេះទាំងអស់គ្នាត្រូវអត់ទាំងអស់5នាក់ដេកចេះទៅអូហើយចង់មុងមែនទេអត់បានចង់មុងទេអូចង់មុងហើយក្រាកាទេលបាទក្រេបងប្អូនអើយក្រេ2បាទក៏ទិញក្រេ2មកគឺដាក់ដេកជាមួយគ្នាហើយពេលដែលពេលដែលមានភ្លៀងគឺគាត់ទៅដេកនៅអាកន្លែងមិញណាបងប្អូនហើយហើយមើលជើងសសរផ្ទះបាទមើលដួលអស់ហើយហើយកន្លែងនៅគាត់ដេកកន្លែងមិញនោះអឺអឺអត់មានភ្លៀងអត់អត់លិចទេដោយសារទៅប្រក់ស្លឹកថ្មីអានេះស្លឹកចាស់ទៅវាធ្លុះធ្លាយបងប្អូនឃើញទេបាទហើយយប់មិញនេះគឺគាត់ទៅដេកនៅនោះហើយដោយសារវាធ្លុះធ្លាយអូមានមឿនមាននេះទៀតបងប្អូននេះចាំថតមឿនទាផងគាត់ឆ្លៀតដាក់មឿនទាហើយនេះមកមើលកន្លែងអឺគាត់ដាក់ធ្វើម្ហូបបន្តិចហ្នឹងបងប្អូនបាទនៅតាកូនចាស់ជាស្រ័យហើយអ្នកចាស់ផ្ទះអើយមកអឺថតឲ្យបងប្អូនបានឃើញពីអឺ ទិដ្ឋភាពពីស្ថានភាពរស់នៅរបស់គ្រួសារនេះបងប្អូនខ្ញុំឃើញផ្ទះពីរខ្ញុំគិតថាអឺពីរគ្រួសារបងប្អូនតែដល់ពេលនេះតែមួយគ្រួសារទេប៉ុន្តែគាត់នៅអឺធ្វើផ្ទះនេះរោងបាយគាត់ប៉ុន្តែគាត់គេងនៅកន្លែងរោងបាយបាទបងប្អូនអើយបើសិនជាខ្ញុំឈរទៅគឺទាល់ក្បាលខ្ញុំបងប្អូននេះឃើញទេបាទដំបូលនេះទាល់ក្បាលខ្ញុំបាទ បងប្អូនដឹងថាកម្ពស់ប្រហែលហើយបាទសសរនេះខ្ញុំក្តាប់ទៅគឺបាទគឺលើសបាទទូចទូចបាទនេះ បើកសុំបើកឆ្នាំងនេះឆ្នាំងបាយបងប្អូនអត់មានបាយទេមានប្រហុកបាទនេះនេះមានទឹកហើយបើកឆ្នាំងបាយអស់បាទនេះមានម្ហូបអូមានកកោមើលនេះបាយប្រហែលជាណាអ្នកដាំកូនអូនដាំបាយចាំមែនអត់អូនេះបងប្អូនឲ្យគាត់ដាំបាយចាំហើយឆ្នាំងឆ្នាំងឡើងសបងប្អូននេះអ្នកសក់ស្រែចាឯងបងប្អូននេះឆ្នាំងសអស់ស្គុះដោះសាងខាងហើយគាត់ចិញ្ចឹមទាចិញ្ចឹមមឿនអូនេះល្អមែនទែនបងប្អូនតោះទៅមើលជុំវិញផ្ទះគាត់បន្តិចបាទហើយទឹកនេះពេលភ្លៀងមកអត់មានទឹកត្រូវទេកូនពេលភ្លៀងមកអត់មានទឹកត្រូវអត់អូនេះផ្ទះជុំវិញដីត្រឹមណាកូនដីត្រឹមនេះអីក៏ទៅដល់នោះដល់នោះនេះអូនេះកន្លែងនេះគឺចាក់ធ្វើផ្ទះបន្ទប់ទឹកនេះគឺមើលឃើញថាមានអ្នកអង្គការជួសជុលឲ្យបងប្អូន Clean Cambodia បាទស្អាតកម្ពុជាអង្គការនេះនេះដើរមកជុំបន្តិចទៅដើម្បីឲ្យបងប្អូនឃើញពីភាពបាទអូនេះនេះបងប្អូនផ្ទះគាត់មានសូឡាទៀតសូឡាហ្នឹងគឺសម្រាប់បំភ្លឺភ្លើងបើកភ្លើងនៅពេលយប់បងប្អូនថាជាអង្គការអីដាក់ឲ្យបាទនេះផ្ទាំងមិនជាធំទេដីនេះបងប្អូនដីស្រែក្នុងស្រែហើយខែប្រសាឡើងកូនខែប្រសាឡើងទឹកដល់ណាទឹកត្រឹមណាអូដល់កម្មចន្ទើនេះខែប្រសាដោយសារទៀបជាងផ្លូវបងប្អូននេះមើលជើងសសរវាត្រេតទៅនោះប្រហែលជាខ្យល់បក់ទៅនោះនេះប្រហែលជាត្រឹមកម្មចន្ទើប្រហែលប្រហែលប្រហែលកម្មជា2កម្មប៉ុណ្ណេះមែនអត់អូសំណាងអាយុ9ឆ្នាំអញ្ចឹងដឹងហើយថាអាចគាត់អាចដឹងបានច្រើនបងប្អូនថ្នាក់ទី3ត្រូវអត់អស់ទី4ថ្នាក់ទី4បងប្អូនមើលដងទឹកនេះហៅដងស្នប់អានេះហៅដងស្នប់បងប្អូនមើលតានេះដឹងហើយនេះធុងចម្រោះនេះពួរអស់ពួរមីសអស់ហើយបាទនេះជាតិច្រេះបាទនេះគឺឃើញដងស្នប់នេះឃើញការទូចបាទតែខ្ញុំនៅទូចគឺខ្ញុំមានដងស្នប់មុនគេបងប្អូនបាទទឹកច្រេះគឺធំក្លិនអញ្ចឹងខ្ញុំធ្លាប់មានដងស្នប់ពេលវាខូចស្បែកបងប្អូនគឺយើងចាក់ទឹកចេះចាក់ទឹកចូលហើយចាក់ទឹកចូលហើយយើងបូមវាឡើងបូមឡើងបាទបាទហ្នឹងហើយបងប្អូនឥឡូវយើងបានបញ្ចប់បេសកកម្មហើយហើយក៏បានឲ្យនំប្អូនខ្លះហើយនឹងឲ្យបន្លែដែលប្អូនយើងយកមកហើយហើយមើលទៅសក់របស់គាត់ក៏មិនទាន់វែងណាស់ដែរបងប្អូនគឺខ្លីទេអញ្ចឹងគាត់នៅម្នាក់ឯងហើយបងគាត់ក៏បានជួបបងទៅរៀនហើយកូនអូខេបងក៏ទៅរៀនអញ្ចឹងទេយើងបានតែមកជួបហើយហើយក៏មកសម្ភាសគាត់ដឹងស្គាល់ពីគាត់ដំបូងបងប្អូនខ្ញុំនឹងមកលើកក្រោយទៀតហើយមកលើកក្រោយទៀតហ្នឹងខ្ញុំនឹងដាក់កន្ត្រៃមកកាត់សក់ឲ្យគាត់ទៀតបាទបើសិនគាត់សក់ខ្លីទៀតក៏យើងកាត់កន្លែងផ្សេងទៅបាទប៉ុន្តែលើកនេះឃើញថាសំណាងគឺសក់ខ្លីហើយបាទនេះបងប្អូនមើលសំណាងសក់ខ្លីមែនទេបាទអញ្ចឹងចាំពេលពូមកលើកក្រោយបើសិនសក់វិញពូកាត់សក់ឲ្យអូខេហ្នឹងហើយតែបើសិនតែសក់នេះអាចខ្លីហើយបងប្អូនមើលចំហៀងនេះបាទចំហៀងខ្លីអត់គ្រប់ទៅជាទេហើយអាវនេះពាក់យូរហើយអូអាវលហែអស់ហើយបងប្អូនហើយអត់បានយកខោអាវមកប៉ុន្តែដោយសារអត់បានយកមកហ្នឹងអត់ដឹងទំហំបងប្អូននេះ ដល់ពេលទៅរៀនលៀកពាក់ចេះហើយកូន ទេ អូនេះខនេះខរៀនកាលពីទូចមែនអញ្ចឹងអឺស្គាល់អឺកម្ពស់ហើយទំហំគាត់ហើយពេលមកលើកក្រោយគឺអាចនឹងដាក់ខោអាវហើយបើបងប្អូនមានជាសម្លៀកបំពាក់ដែលបងប្អូនចង់ជូនគាត់បងប្អូនអាចផ្ញើមកបានបាទផ្ញើមកខ្ញុំហើយខ្ញុំអាចយកមកឲ្យគាត់បានបងប្អូនសម្លៀកបំពាក់អឺខោអាវបងប្អូនឃើញរូបរាងគាត់ហើយហើយឃើញស្គាល់អាយុគាត់ដែរអញ្ចឹងពោះកម្ពស់គាត់ បងប្អូនមានស្បែកជើងមានខោអាវឬក៏របស់របរដែលបងប្អូនប្រើប្រាស់ទៅចង់បងប្អូនចង់ចែករំលែកជាថ្មីជាចាស់ជាអីក៏ដោយបងប្អូនគឺអាចជូនគាត់បានបាទអញ្ចឹងជាចុងក្រោយក៏សូមអរគុណដល់បងប្អូនដែលបានតាមដានទស្សនាបេសកកម្មខ្ញុំពីដើមដល់ចប់ដល់ទីនេះហើយខ្ញុំនឹងមកលើកក្រោយទៀតហើយនឹងទៅជួបគ្រួសារផ្សេងទៀតបាទដើម្បីផ្ដល់នៅអ្វីដែលខ្ញុំមាន ជាការកាត់សក់ជាដំណាំដែលដាំបាន ហើយជាស្នាមញញឹមទៅកាន់សហគមន៍ដែលរស់នៅជុំវិញខ្ញុំនេះបាទសូមអរគុណបងប្អូនជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត bye bye.